club Manchester United អាចផាត់វិការចំណាយទឹកប្រាក់14.4លានប៉ោនទៅឲ្យ Monaco ចំពោះលក្ខខណ្ឌកុងត្រាដែលបានកំណត់លលើការផ្ទេរខ្សែប្រយុទ្ធ Anthony Martial ដែលມັນអាចសម្រាប់ទៅបាន Martial បានត្រៀមខ្លួនក្នុងការចចាចិញពី Man United នៅក្នុងទីផ្សាររដូវក្តៅនេះនេះពេលដែលកិច្ចសន្យារបស់គេផាត់សុពលភាពមានន័យថាគេមានសិទ្ធក្នុងការចរចា Pre-contract ជាមួយក្លឹបនៅបារតេខាណាដេក្លឹបបិស័យក្រហមកំពុងសម្លឹងមើលឱកាសដើម្បីលក់ខ្សែប្រយុទ្ធបារាំងមុនពេលគេចាក់ចែងដោយមិនបានទាំងឡាយផ្ទேប៉ុន្តែក្លឹបនៃក្របខ័ណ្ឌកំពូលអង់គ្លេសមិនចាំបាច់ចំណាយបន្ថែម75លានផោនសម្រាប់លក្ខខណ្ឌដែលបានចរចាជាមួយក្លឹបម៉ូណាកូមុនម៉ាសឆាល់ផ្លាស់ទៅកាន់ទឹកដីអូលត្រាហ្វតក្លឹបនៃក្របខ័ណ្ឌលីកអងរំពឹងថាអាចទទួលបានប្រាក់សរុប 57.6លានផ <Tabipen> ោនពីការលក់ខ្សែប្រយុទ្ធចម្រេចជិតបារាំងទៅឲ្យក្លឹបបេសាច់ក្រហមបែងចែកជាថ្លៃផ្ទេរគោល36លានផោននិង21.6លានផោនបន្ថែមទៀតទៅលើ3លេខខាងដោយ1លេខម៉ូណាកូទទួលបាន7.2លានផោន បីលេខហានដែលបានកំណត់មានដូចជាទីមួយការរកក្របបាល់បញ្ចោទី25ក្របរយៈឆ្នាំ2015ដល់2019ខណៈលេខហានពីរផ្សេងទៀតគឺជាការបង្ហាញខ្លួន25ប្រគួតសម្រាប់ក្រមបាតតចម្រេចជាបារាំងក្នុងការឈ្នះបឡងដោនៅក្នុងចន្លោះពេលដូចគ្នានេះមានតើលេខហានមួយគត់ដែលសម្រាប់បានសម្រាប់ការចំណាយពេល8ឆ្នាំរបស់ Marcel ដូចនេះ Menu ចំណាយសរុបអស់ត្រឹមតែ43.2លានផោនប៉ុណ្ណោះជាជាងដំឡៃដែលត្រូវបានរពឹងទុក57.6លានផោន កាលពីឆ្នាំ2015 Marshall របស់នៅពឹងថាគេអាចក្លាយជាកីឡាករលំដាប់កម្ពុលមួយរូបនៅលើโลกខ្សែប្រយុទ្ធវ័យក្មេងទទួលបានការចាប់អរំយ៉ាងខ្លាំងបន្ទាប់ពីរកក្របបាល់បញ្ចោះទី12ក្របក្នុងការបង្ហាញខ្លួន48ប្រកួតហើយគេទទួលបានការកោះហៅចូលក្រុមធំរបស់ Monaco ក្នុងឆ្នាំ2017គេថែមទាំងត្រូវបានប្រໂດដូចតំណ eng អតីតខ្សែប្រយុទ្ធឆ្នាំ Barrang Thierry Henry ផងគេបានឈ្នះ Golden Boy ក្នុងឆ្នាំ2015ជាពានសម្រាប់កីឡាករល្អបំផុត ក្រុមអាយុ21ឆ្នាំមុនគេលៀងអម៉ប៉េអឺលីង哈ឡាននិងជ ூட் បេលីងហាមដូចនេះពុំមានអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះទេតាំងពីនោះក្នុងការបញ្ចូលលក្ខខណ្ឌឈ្នះប៉ឡង់ដោទៅលើការផ្ទេម៉ាស៊ីលទៅមេនយូគេចាប់ដាមបានយ៉ាងល្អនៅអង់គ្លេសដែលរកក្របបាល់មួយក្របទល់នឹងលីវើពូលហើយថែមទាំងរកបានពីរក្របបន្ថែមទៀតក្នុងការបង្ហាញខ្លួនលើកដំបូងក្នុងចម្រេះ11នាក់នៅព្រីមៀរលីកប៉ុន្តែអាជីពរបស់គេនៅមេនយូពុំទទួលបានផ្លែផ្កាល្អនោះទេដោយជារួមខ្សែប្រយុទ្ធ រោគក្របបាល់ម្ចោះទី90ក្របពីការបង្រាញ់ខ្លួន317លេខក្នុងរដូវកាល2019-2020ក្រុមការិកណោមដោយអ្នកដឹកការអូឡេកាណាសុកជាគេរោគក្របបាល់បាន23ក្របគ្រប់ពីនរវាងទាំងអស់ប៉ុន្តែក្រៅមកគេធ្វើបានតែ១២ក្របប៉ុណ្ណោះនៅក្នុងលីករយៈពេល4ឆ្នាំចុងក្រោយបន្តពីនោះគណៈការផ្លាស់ទៅសេវិយ៉ាក្រុមកិច្ចសន្យាជ័យពុំបានហិច្ផល់ល្អប្រសារໄວដល់អាជីពរបស់គេឡើយ បៃលឺស្ថានភាពបច្ចុប្បន្នមេនយូតំណងសម្រាប់ចិត្តអនុញ្ញាតឲ្យ Marschall ចាក់ចិញនីរំលាច់រដេកាលពេលកិច្ចសន្យារប äck េផុតសុពលភាពទို့បបីជិមានជ្រើសបន្លាយបន្ថែមមួយឆ្នាំទៀតក៏ដោយអេសច្ចៈពើកម្លាំងគ្រុតតទួលយកធម្មពលជាមួយគ្រុត EMF Sport ដើម្បីកីឡា